ខ្ទឹមសមណោះការ៉ុតម្ទេសហាវ៉ៃ ខ្ទឹមបារាំង ទឹកប៉េងប៉ោះ ប្រេងខ្យង ទឹកម្ទេស ស្ករស រ៉តឌី Chip to am the bone. And then what? Chú em chan mình tên.